តើរដ្ឋាភិបាលសហរដ្ឋអាមេរិកទទួលស្គាល់រដ្ឋាភិបាលហ៊ុនម៉ាណែតឬទេចម្លើយថាទទួលស្គាល់ចុះហេតុដូចម្តេចបានមិនឃើញលិខិតជូនពរឬអបអពីប្រធានាធិបតីជូបៃដិនសូមបញ្ជាក់ឲ្យច្បាស់សូមបញ្ជាក់ឲ្យច្បាស់លិខិតជូនពរឬអបអពីប្រធានាធិបតីសហរដ្ឋអាមេរិកមិនមែនជាកិច្ចការទូតឬការទទួលស្គាល់រដ្ឋាភិបាលទេ ចូបៃដិនចង់ផ្សាយសារព័ត៌មានអបអអក៏អបមិនអបអអអានឹងវាជានយោបាយសេដ្ឋវិមានប៉ុន្តែមិនមែននយោបាយការទូតរបស់សហរដ្ឋអាមេរិកទេដូច្នេះហើយកាលណាហ៊ុនម៉ាណែតនិយាយថាគេមកជួបខ្ញុំដល់ពេលម៉ោងដឹកនាំឬក៏ណែនាំឬក៏ជូនដំណើរដោយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជានឹងគឺអាមេរិកទទួលស្គាល់រដ្ឋាភិបាលនឹងហើយអូខេអញ្ចឹងបើសិនជាលោកអ្នកឮសូរអារាំងស៊ីឡើងវាជួបត្រួតផ្លោក ហេចូបៃដិនអត់តន់ចាញ់លិខិតអបអបងគេអត់ទទួលស្គាល់ហ៊ុនម៉ាណែតណាអានឹងសម្ដីក្បាលអាចទេបើមានអ្នកណាជឿក៏ជឿទៅអាមេរិកកាំងណាគេធ្វើនយោបាយគេមានសៃកូឡូជីគេមានចិត្តសាស្ត្របកគេអូខេចប់អញ្ចឹងទី1តើអាចបណ្ដេញហ៊ុនម៉ាណែតចាញ់ពីកៅអីអង្គការសហជីវជាតិទេ0អត់ទេទី2តើអាមេរិកកាំងបំបត្តិទិដ្ឋាការទេអត់ទេ0 ទី3តើអាមេរិកកាំងទទួលស្គាល់រដ្ឋាភិបាលហ៊ុនម៉ាណែតទេ yes ចប់